សូមគោរពនឹងជម្រាបសួរលោកស្រីនិងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វត្តឈូបយោដែលផ្សាយចេញពីរាជធានីភ្នំពេញមានត្រកងមួយរយប្រាំចុចប្រាំមួយរយពីរចុចប្រាំផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុនិងប៉ាត់សិបប្រាំបីFMផ្សាយបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបខ្ញុំក៏សូមស្វាគមន៍ប្រិមត្តដែលកំពុងស្ដាប់តាមរយៈFacebook ទីបំផុតទៅស្ថានភាពច្បាប់ការព័ត៌មានសំខាន់ៗជាមុនសិនទីបំផុតទៅស្ថានភាពច្បាប់ការព័ត៌មានសំខាន់ៗជាមុនសិនទីបំផុតទៅស្ថានភាពច្បាប់ការព័ត៌មានសំខាន់ៗជាមុនសិនទីបំផុតទៅស្ថានភាពច្បាប់ការព័ត៌មានសំខាន់ៗជាមុនសិនទីបំផុតទៅស្ថានភាពច្បាប់ការព័ត៌មានសំខាន់ៗជាមុនសិនទីបំផុតទៅស្ថានភាពច្បាប់ការព័ត៌មានសំខាន់ៗជាមុនសិនទីបំផុតទៅស្ថានភាពច្បាប់ការព័ត៌មានសំខាន់ៗជាមុនសិនទីបំផុតទៅស្ថានភាពច្បាប់ការ
chiết VAYO FM Pot đã biên chiết នៅទីបំផុតទៅសេចក្តីស្នើសន្តិកម្មច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានអនុម័តហើយដោយសម្លេងគាំទ្រ63សម្លេងនៃសមាជិកសភាទាំងមូលដែលបានចូលរួមប្រជុំអនុម័តនៅព្រឹកថ្ងៃទី20ខែកុម្ភៈនេះច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1990រយកាលសប្រាំពីរហើយគិតមកដល់ពេលនេះគឺមានរយៈពេល20ឆ្នាំហើយច្បាប់នេះគឺមាន11ជំពូកនិង48មាត្រាសម្រាប់ការធ្វើសន្តិកម្មលើច្បាប់នេះគឺមានការបន្ថែម5មាត្រា ដែលមានសរុបចំនួនដប់មួយជំពូកដដែលនិង50មាត្រាវិសោធនកម្មច្បាប់គណៈបកនយោបាយនេះត្រូវបានប្រមុខរដ្ឋាភិបាលកម្ពុជាស្នើឲ្យកំណត់លក្ខខណ្ឌតឹងរឹងជាងមុនពោលគឺនឹងមិនអនុញ្ញាតឲ្យអ្នកមានទោសឬទណ្ឌដិតធ្វើជាប្រធានឬក៏អនុប្រធានគណៈបកនយោបាយឡើយហើយបើទោសធ្ងន់ធ្ងរទៀតនោះអាចឈានដល់ការរំលាយគណៈបកនិងហាមឃាត់ថ្នាក់ដឹកនាំគណៈបកមិនឲ្យធ្វើសកម្មភាពនយោបាយថែមទៀត ព័ត៌មានពិតឥតលម្អៀងវិទ្យុ VAYO FM បទបីជាសង្គមស៊ីវិលនិងគណៈបកក្រៅរដ្ឋាភិបាលមើលឃើញថារដ្ឋាភិបាលដើរផ្ទុយពីគោលការណ៍នីតិរដ្ឋនិងលទ្ធិប្រជាធិបតេយ្យក៏ដោយក៏រដ្ឋាភិបាល បដិសេធយ៉ាងដាច់អហង្ការពីការចោទប្រកាន់នេះជាមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថាតាំងពីអាណត្តិទី1មករដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាកំពុងធ្វើដំណើរតាមគន្លងលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋឯការដាក់ទោសទណ្ឌទៅលើមន្ត្រីអង្គការសង្គមស៊ីវិលរួមទាំងថ្នាក់ដឹកនាំមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងកន្លងមកមិនមែនជាការបំបិតសិទ្ធិសេរីភាពនៃការបញ្ចេញម
ដើម្បីឆ្លើយតបទៅនឹងសភាពការណ៍ហើយសន្តិការណ៍នេះធ្វើឡើងតាមសំណើដំណែងរាជ66រូបដែលលើសពីការចែងក្នុងរដ្ឋធម្មនុញ្ញដែលកំណត់ត្រឹមតែ36រូបនោះដូច្នេះវាមិនខុសពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យនោះទេលោកលោកស្រីនិងកញ្ញានឹងបានជ្រាបព័ត៌មាននេះលម្អិតដែលមានកិច្ចសម្ភាសរវាងខាត់សុធីនិងលោកសុកអេសានដែលជាមន្ត្រីជាន់ខ្ពស់នឹងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានាពេលបន្តិចទៀត With you, VAYO FM, Bottomian, Chinmuk. The Hinlano Tai យោងតាមបណ្ដាញទំនាក់ទំនងសង្គមផ្លូវការរបស់អគ្គស្នងការនគរបាលជាតិបញ្ជាក់ឲ្យដឹងនៅថ្ងៃទី15កុម្ភៈថាភិគីកម្ពុជានិងឡាវនឹងបន្តជួបគ្នាក្នុងចន្លោះចាប់ពីថ្ងៃទី20រហូតដល់ថ្ងៃទី27កុម្ភៈដើម្បីស្វែងរកដំណោះស្រាយលើបញ្ហាឈូសឆាយសាងសង់ផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់ព្រំដែនកម្ពុជា
ប្រតាមអង្គភាពវរៈការពីព្រំដែនមួយរយមួយឲ្យដឹងថាទាហានឡើងនៅតែបន្តបន្ថែមកម្លាំងមកបន្ទាត់ព្រំដែនប្រមាណជាង400នាក់ដោយពង្រាយចាប់ពីចំណុចវរៈ21ត្រោយម្ខាងនៃទន្លេសេសានអូកូដល់អូតាក់ឡៅទឹកដីឡៅនិងកម្លាំងមួយចំនួនទៀតមកឈរជើងនៅលើទឹកដីកម្ពុជាប្រដាប់ដោយអាវុធចូលមករារាំងមិនឲ្យទាហាននិងកងវិស្វកម្មកម្ពុជាធ្វើផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់ព្រំដែនចំណុចអូតាក់ឡៅខេត្តស្ទឹងត្រែងនោ
ក្នុងរយៈពេល11ថ្ងៃមកហើយដែលកម្លាំងទាហានខេត្តអាតពឺរបស់ប្រទេសឡាវជាច្រើនអ្នកបានបន្តរៀបរៀងការស្ថាបនាផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់តាមព្រំដែនកម្ពុជាចំណុចអូតាក់ឡាវក្នុងភូមិសាស្ត្រឃុំសន្តិភាពស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងបន្ទាប់ពីទាហានឡាវបន្ថែមកម្លាំង ភេកីកម្ពុជាក៏បានរៀបចំការពីព្រំដែនរួមមានកម្លាំងទាហានវរៈការពីព្រំដែនកម្លាំងនគរបាលវរៈការពីព្រំដែនលេខ601កម្លាំងប្រតិបត្តិការសឹករងខេត្តកម្លាំងយោធាភូមិភាគ1រួមទាំងកម្លាំងវិស្វកម្មបានចុះធ្វើការណែនាំដល់ទាហានឡាវហាមមិនអោយនាំអាវុធចូលមកដែនដីកម្ពុជាប៉ុន្តែបើទោះជាបែបនេះទាហានឡាវមិនអើពើនឹងសំណូមពររបស់កម្ពុជានោះទេចំណែកខាងកម្លាំងវិស្វកម្មកម្ពុជា ក៏បានស្នើសុំថ្នាក់លើកម្ពុជាដើម្បីថែមកម្លាំងជាបន្ទាន់ក្នុងការស្ថាបនាផ្លូវនេះសូមបញ្ជាក់ថាបើតាមផែនការផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់ព្រំដែនគិតចាប់ពីចំណុចដងត្រឡោក្រុងស្ទឹងត្រែងដល់ចំណុចអូតាក់ឡាវក្នុងស្រុកសៀមប៉ាងមានប្រវែង215គីឡូម៉ែត្រតែទើបនឹងអនុវត្តបានជាង150គីឡូម៉ែត្រប៉ុណ្ណោះដោយចាប់ផ្ដើមក្នុងឆ្នាំ2015គួរជម្រាបថាភាពតានតឹងនៅតាមព្រំដែនកម្ពុជាឡាវ มันซึ้งตู้ล้างโดยในตามพรมแดนกัมพูชาเวียดนามนู่นตีปูลคือยูยูเมียนมาดองปนอตัวยางในขนมไข่เมซาชนามุนในเปลกองกำลังกัมพูชาบานเรียงกองโยธีลาวได้ทั่วกาสร้างซองบันเตียรบอกเกมันเอาไปปราบพลอยได้ฉลองกัดตะใดกัมพูชา លោកសេនីងកញ្ញាស្របពេលដែលកម្ពុជាថានឹងរកដំណោះស្រាយជំវិញបញ្ហានៅឯបន្ទាត់ព្រំដែនជាមួយឡាវគឺលោកប៊ុនយ៉ាងវិរិជិតដែលជាប្រធាននៃសាធារណរដ្ឋប្រជាធិបតេយ្យមីនិតឡាវនិងដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជាចាប់ពីថ្ងៃទី22ដល់ថ្ងៃទី23ខែកុម្ភៈឆ្នាំ2017ទស្សនកិច្ចផ្លូវរដ្ឋនេះធ្វើឡើងតបតាមការអញ្ជើញរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុ
ព្រះមហាក្សត្រនៅព្រះបរមរាជវាំងនឹងមានជំនួបពិភាក្សាការងារដាច់ដោយឡែកពីគ្នាជាមួយលោកសាយឆុងប្រធានប្រសិទ្ធិភាពលោកហេងសំរិនប្រធានរដ្ឋសភានិងលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផងដែរយោងតាមក្រសួងការបរទេសកម្ពុជាឲ្យដឹងថាដំណើរទស្សនកិច្ចរបស់លោកប៊ុនយ៉ាងវិរិទ្ធក្នុងក្របបំណងដើម្បីលើកកម្ពស់បន្ថែមទៀតនៅចំណងមិត្តភាពហើយនិងពង្រឹងនៅកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរ
រឿងបដិលាច់មួយទៀតនិយាយអំពីក្រសួងព័ត៌មាននិងសហព័ន្ធក្រុមសំតោះនិងសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានចុះហត្ថលេខារួមគ្នាដើម្បីកំណត់ក្រមសីលធម៌ក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងនៅកម្ពុជាតាមគ្រប់រូបភាពអ្នកនាំពាក្យក្រសួងព័ត៌មានលោកអុកកំសេងបញ្ជាក់ថាកិច្ចព្រមព្រៀងនេះបានកំណត់ជាពិសេសទៅលើការហាមឃាត់មិនអោយមានការផ្សព្វផ្សាយគ
ដែលមានការចុះហត្ថលេខាជាមួយសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិក ការចុះហត្ថលេខានេះគឺដើម្បីកំណត់ក្រមប្រតិបត្តិក្នុងការដាក់ចេញនូវវិធានការដែលអនុវត្តចំពោះការផ្សព្វផ្សាយអំពីទីផ្សារលក់គ្រឿងស្រវឹងដោយគ្របដណ្ដប់លើប្រធានបទនានាដូចជាការប្រកាសអំពីកម្លាំងជាតិអកលប្រជាប្រិយភាពជោគជ័យផ្លូវភេទការទទួលទានដោយគ្មានការទទួលខុសត្រូវនិងការផ្សព្វផ្សាយទាក់ទាញដល់យុវជនអាយុក្រោម15ឆ្នាំជាដើម លោកអូកំសែងអ្នកនាំពាក្យក្រសួងព័ត៌មានបានប្រាប់វិទ្យុ VAYO ឲ្យដឹងថាសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិក
មានក្រុមហ៊ុនផលិតស្រាធំៗចំនួន10នៅលើពិភពលោកបានព្រមព្រៀងជាមួយក្រសួងព័ត៌មានជាច្រើនចំណុចក្នុងការកំណត់ការផ្សព្វផ្សាយប្រជាកម្មគ្រឿងស្រវឹងនៅកម្ពុជាជាពិសេសទៅលើការហាមឃាត់មិនឲ្យមានការផ្សព្វផ្សាយដែលមានភាពទាក់ទាញហួសហេតុលោកបន្តថាក្រសួងព័ត៌មានស្វាគមន៍ចំពោះក្រុមហ៊ុនផលិតគ្រឿងស្រវឹងដទៃទៀតដែលមានបំណងចូលរួមជាភាគីហត្ថលេខីនៅក្នុងកិច្ចព្រមព្រៀងនេះគឺក្រសួងបានព្រមព្រៀងជាមួយក្រុ
ការប្រើប្រាស់ការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងមិនត្រឹមតែនៅតាមប្រព័ន្ធផ្សព្វផ្សាយវិទ្យុទូរទស្សន៍និងប្រព័ន្ធអនឡាញទេប៉ុន្តែរួមទាំងគ្រប់រូបភាពទាំងអស់ដូចជាផ្ទាំងពាណិជ្ជកម្មស្រាដែលមានលក្ខណៈទាក់ទាញឬលើកទឹកចិត្តឲ្យមនុស្សសាបគ្រឿងស្រវឹង គូបញ្ជាការចុះហត្ថលេខាលើក្រមចលធម៌សម្រាប់ការផ្សព្វផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងនេះធ្វើឡើងបន្ទាប់ពីការដាក់ចេញនៅយុទ្ធនាការលើកកម្ពស់ការយល់ដឹងរក្សាសុវត្ថិភាពទទួលទានគ្រឿងស្រវឹងដោយឆ្លាតវៃដែលអនុវត្តដោយសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានសហការជាមួយក្រសួងសាធារណការនិងដឹកជញ្ជូនរួមជាមួយគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោក ផ្សារមូលបត្រកម្ពុជានៅថ្ងៃទី15កុម្ភៈម្សិលមិញមករៀបចំពីព័រផ្សារភិហុនកម្ពុជា My First Stock ជាលើក ទី 2 នៅក្នុងបរិវេណផ្សារទំនើប Eon Mori ធានីភ្នំពេញពីព័រផ្សារភិហុនកម្ពុជាលើក ទី 2 នេះគឺធ្វើឡើងបន្ទាប់ពីមានការគ្រប់គ្រងពីសំណាក់គណៈកម្មការមូលបត្រកម្ពុជានិងដៃគូលើវិស័យមូលបត្រទាំងអស់កាលពីឆ្នាំមុនពីព័រនេះគឺត្រូវបានរៀបចំឡើងដោយជោគជ័យដែលមានការចូលរួមទស្សនានិងសាកសួរព័ត៌មានពីសាធារណជនប្រមាណជាជាង 10,000 នាក់ សូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍ពីសាខាវិសាលថ្លែងនៅក្នុងពិធីនេះលោកហុងសុហ៊ូអគ្គនាយកនៃក្រុមហ៊ុនផ្សារមូលបត្រកម្ពុជាបានបញ្ជាក់ថាក្រោយពីផ្សារមូលបត្រកម្ពុជាបានបង្កើតឡើងរយៈពេល7-6ឆ្នាំមកនេះឃើញថាមានការចូលរួមច្រើនពីអ្នកវិនិយោគិនខុសប្លែកពីមួយឆ្នាំទៅមួយឆ្នាំខណៈដែលដំបូងឡើយវិស័យមួយនេះហាក់នៅមិនទាន់មានការចូលរួមច្រើនពីប្រជាពលរដ្ឋ លោកហុកសុខួរបានបន្តថាដើម្បីឲ្យសមស្របតាមកំណើននៃការប្រើប្រាស់ទូរស័ព្ទចល័តទំនើបនិងអ៊ីនធឺណិតផ្សារមូលបត្រកម្ពុជានឹងរៀបចំឲ្យមានការជួញដូរតាមអនឡាញនៅខែកក្កដាឬខែសីហាខាងមុខនេះការទិញលក់តាមប្រព័ន្ធអនឡាញនេះគឺនឹងផ្ដល់ភាពងាយស្រួលនិងសេរីភាពដល់វិនិយោគិនក្នុងការជួញដូរដោយផ្ទាល់នៅលើទីផ្សារនិងវិសាលភាពនៃការផ្សព្វផ្សាយព័ត៌មានទាន់ពេលវេលាផងដែរ ជាមួយគ្នានេះអគ្គនាយកនៃក្រុមហ៊ុនផ្សារមូលបត្រកម្ពុជារូបនេះក៏បាននឹងកំពុងតែសិក្សាអំពីលទ្ធភាពក្នុងការតភ្ជាប់ការជួញដូរជាមួយផ្សារហ៊ុននៅក្រៅប្រទេសដើម្បីឲ្យវិស័យជួញដូរភិហុននៅកម្ពុជាដែលមានភាពក្មេងខ្ចីមួយនេះអាចឈានដល់ការរីកចម្រើនកាន់តែធំ យើងក៏កំពុងសិក្សាផងដែរអំពីលទ្ធភាពមិនបីអនុញ្ញាតឲ្យក្រុមហ៊ុនដែលចូលបញ្ជីនៅក្នុងផ្សារយើង អាចទៅចូលបញ្ជីនៅក្នុងសាហុនបរទេសក៏ដូចជាឲ្យក្រុមហុនដែលចូលបញ្ជីនៅសាហុនបរទេសអាចមកចូលបញ្ជីនៅក្នុងផ្សារយើងអញ្ចឹងបើសិនជាគម្រោងទាំងអស់នឹងអាចចាប់ផ្ដើមអនុវត្តបាននោះជើងមេវិស័យមូលបត្រយើងនឹងកាន់តែទូលាយជាងពេលបច្ចុប្បន្ន លោកស៊ូសុជាតិអគ្គនាយកនៃគណៈកម្មការមូលបត្រកម្ពុជាបានបញ្ជាក់ថាការរៀបចំកម្មវិធីនៅថ្ងៃនេះនឹងអាចធ្វើឲ្យអ្នកវិនិយោគិនសាធារណៈឬសាធារណជនដែលមានចំណាប់អារម្មណ៍លើវិស័យមូលបត្រពិសេសការជួញដូរមូលបត្រនៅកម្ពុជាមានឱកាសបានសាកសួរព័ត៌មានដោយផ្ទាល់ពីតួអង្គសំខាន់ៗដែលជាប្រតិបត្តិការក្នុងវិស័យមូលបត្រនិងជាក្រុមហ៊ុនមូលបត្រក្នុងការផ្ដល់សេវាទិញលក់មូលបត្ររួមទាំងក្រុមហ៊ុនបោះផ្សាយផងដែរ លោកស៊ូសុជាតិបានបន្តថាការចូលរួមរបស់វិនិយោគិនក្នុងវិស័យមូលបត្រនេះមិនត្រឹមតែជាការវិនិយោគសម្រាប់ផែនការហិរញ្ញវត្ថុផ្ទាល់ខ្លួនឬក្រុមគ្រួសារនោះទេប៉ុន្តែវាក៏ជាសរសៃឈាមនៃសេដ្ឋកិច្ចក្នុងការអភិវឌ្ឍប្រទេសជាតិផងដែរការចូលរួមរបស់វិនិយោគិននៅក្នុងវិស័យមូលបត្រគឺមិនត្រឹមតែជាជំរើសសក្តានុពលវិនិយោគមួយក្នុងផែនការហិរញ្ញវត្ថុគ្រួសារនិងផ្ទាល់ខ្លួនប៉ុណ្ណោះទេហើយជាការចូលរួមក្នុងការអភ
សម្បត្តិថាផ្សារមូលបត្រកម្ពុជាត្រូវបានបង្កើតឡើងនៅខែកក្កដាឆ្នាំ2016ប៉ុន្តែគឺមានរយៈពេលជិត6ឆ្នាំហើយបច្ចុប្បន្នគឺមានក្រុមហ៊ុនចំនួន4បានចុះបញ្ជីនៅផ្សារមូលបត្រកម្ពុជារួមមានតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញរតកតឹកស្វាយ័តក្រុងភ្នំពេញ ក្រុមហ៊ុន Grand Twin International Cambodia PLC និងកំពង់ផែស្វាយ័តភ្នំពេញ ដោយឡែកកំពង់ផែស្វាយ័តក្រុងប្រសេះអនុនឹងខ្លាចជាក្រុមហ៊ុនទី5ដែលគ្រោងនឹងចុះបញ្ជីលក់ភាគហ៊ុនរបស់ខ្លួន
នៅផ្សារមូលបត្រកម្ពុជានៅចុងខែមីនាខាងមុខនេះ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ តាមព័ត៌មានអន្តរជាតិដែលនិយាយអំពីមិត្តភាពរុស្ស៊ីជាមួយអាមេរិកនិងលោកខាងលិចត្បិតធ្លាប់បញ្ជាក់ថាលោកដូណាល់ត្រាំនិងលោកវ្លាឌីមៀពូទីនមានឆន្ទៈចង់រឹតចំណងមិត្តភាពរុស្ស៊ីអាមេរិកឡើងវិញក៏ប៉ុន្តែអ្វីៗមិនស្រួលដោយការកាត់ទេអាមេរិកបានប្រាជ្ញាប្រតិបត្តិតាមគោលការណ៍ NATO ដែលរុស្ស៊ីតាំងតែពីលោកដូណាល់ត្រាំជាប់ឆ្នោតភ្លាមខ្លាចជាប្រធានាធិបតីថ្មីរបស់អាមេរិកបានបង្ហាញពីបំណងនិងសង្ឃឹមយ៉ាងមុតមមថាទំនាក់ទំនងតានតឹងរវាងរុស្ស៊ីជាមួយនឹងអាមេរិកអាចនឹងល្អប្រសើរជាមួយគ្នាវិញនៅក្នុងអនាគតដែលលោកបារ៉ាអូបាម៉ាជាអ្នកដឹកនាំប្រទេសអាមេរិកចំណងមិត្តភាពរវាងមហាអំណាចទាំងពីរបានធ្លាក់ដល់ចំណុចគួរឲ្យបារម្ភដូច្នេះរុស្ស៊ីរំពឹងពេលលោកដូណាល់ត្រាំចូលដឹកនាំ
ងមិត្តភាពទ្វេភាគីប៉ុន្តែអ្វីៗមិនដូចជាការរំពឹងទុកហើយលទ្ធភាពដែលរុស្ស៊ីអាចបង្កើនចំណងមិត្តភាពជាមួយអាមេរិកក៏ដូចជាប្រទេសលោកខាងលិចនឹងត្រូវធ្លាក់ក្នុងផ្លូវស្រអាប់មើលមិនទាន់ច្បាស់ដដែលភាពស្រពេចស្រពិលនេះបន្ទាប់ពីអាមេរិកប្រកាសនិងប្រតិបត្តិតាមគោលនយោបាយរបស់អង្គការ NATO ជាថ្មីជាគោលនយោបាយរុស្ស៊ីមិនពេញចិត្តឡើយនិងបញ្ជាក់ថាគោលនយោបាយរបស់អង្គការ NATO ធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍របស់រុស្ស៊ីតាមសម្ដីអនុប្រធានាធិបតីអាមេរិកលោក Mike Pence ថ្លែងប្រាប់មេដឹកនាំអឺរ៉ុបនៅក្នុងសន្និសីទស្ដីពីសន្តិសុខនៅក្នុងទីក្រុង Munich នៃប្រទេសអាល្លឺម៉ង់អាមេរិកនឹងបន្តគាំទ្រយ៉ាងពេញទំហឹងដល់ NATO ហើយបដិញ្ញាអនុវត្តអត់ងាករេពីមូលដ្ឋានរបស់ NATO លោក Mike Pence ថាអាមេរិកនឹងនៅតែជាសម្ព័ន្ធមិត្តដ៏អស្ចារ្យរបស់អឺរ៉ុបបើដូច្នេះមានន័យថាអាមេរិកកំពុងបញ្ជាក់ជំហរដល់តាមក្រឹតក្រមរបស់ NATO ដែលរុស្ស៊ីកំពុងមិនពេញចិត្តដោយសារតែគោលនយោបាយមួយចំនួនរបស់ NATO ប៉ះពាល់ដល់ប្រយោជន៍រុស្ស៊ីពិសេសពាក់ព័ន្ធនឹងការដាក់ពង្រាយកងទ័ពនៅតាមតំបន់ក្បែរព្រំដែនរុស្ស៊ីចង់មិនចង់ការស្ដារទំនាក់ទំនងឡើងវិញរវាងរុស្ស៊ីជាមួយនឹងអាមេរិកឬរុស្ស៊ីជាមួយនឹងអឺរ៉ុបគ្មាននរណាអាចអះអាងបានឡើយថានឹងមានឧបសគ្គអ្វីមករារាំងសូមជម្រាបថារុស្ស៊ីត្រូវបានអាមេរិកនិងប្រទេសលោកខាងលិចចោទចំចំថាបានឈ្លានពានយកតំបន់គ្រីមេពីអ៊ុយក្រែនតាមរយៈការធ្វើប្រជាមតិកាលពីឆ្នាំ2014ក្រៅពីនេះរុស្ស៊ីរងការចោទប្រកាន់ថាគាំទ្រក្រុមឧទាមនៅតំបន់ភាគខាងកើតប្រទេសអ៊ុយក្រែនប្រឆាំងរដ្ឋាភិបាលអ៊ុយក្រែនហើយនៅមានបញ្ហាពាក់ព័ន្ធទៅនឹងយុទ្ធនាការនៅក្នុងប្រទេសសេរីផងដែរឆ្លើយតបនឹងអ្វីដែលលោកខាងលិចកត់ថារុស្ស៊ីរំលោភច្បាប់អន្តរជាតិទណ្ឌកម្មសេដ្ឋកិច្ចត្រូវបានដាក់លើរុស្ស៊ីរហូតមកដល់ពេលនេះមិនទាន់ដកចេញវិញផងងារមកនយោបាយអំពីសង្គ្រាមស៊ីវិលនៅក្នុងប្រទេសអ៊ីរ៉ាក់ឯនេះវិញគឺបន្ទាប់ពីទទួលជោគជ័យក្នុងការវិដណ្ដើមបានផ្នែកភាគខាងកើតទីក្រុងមូស៊ូលដែលកាន់កាប់ដោយក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមកាលពីដើមឆ្នាំនេះគឺលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់បានប្រកាសជំហានវិលុកទ្រង់ទ្រាយធំថ្មីមួយទៀតដើម្បីឈានទៅដណ្ដើមផ្នែកភាគខាងលិចទីក្រុងវិញម្ដងក្រោយការប្រកាសនេះក្តីបារម្ភនៃសវត្ថិភាពរបស់ជនស៊ីវិលក៏បានធ្លាក់មកផងដែរពីអង្គការសហប្រជាជាតិសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍ព័ត៌មាននេះបន្ថែមដោយនាងខ្ញុំអ៊ុនសុកឡាជាងប្រកាសពីការចាប់ផ្ដើមនៃដំណាក់កាលថ្មីនៅក្នុងប្រតិបត្តិការដើម្បីឈានទៅរំដោះផ្នែកថ្នាក់នៅភាគខាងលិចទីក្រុងមូស៊ូលកងទ័ពរបស់យើងបានចាប់ផ្ដើមរំដោះប្រជាជនចេញពីក្រុមសកម្មប្រយុទ្ធដាដែលហៅថាក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនេះជាការប្រកាសរបស់លោក Haider Al-Abadi នាយករដ្ឋមន្ត្រីអ៊ីរ៉ាក់តាមកញ្ចក់ទូរទស្សន៍កងទ័ពអ៊ីរ៉ាក់និងក្រុមកងជីវពលសម្ព័ន្ធមិត្តទើបទទួលជោគជ័យនៅក្នុងការវាយលុកទ្រង់ទ្រាយធំដណ្ដើមផ្នែកភាគខាងកើតទីក្រុងកាលពីដើមឆ្នាំនេះនិងទើបតែគ្រប់គ្រងផ្នែកនេះពេញលេញកាលពីខែមុនប៉ុណ្ណោះការវាយលុកដែលចាប់ផ្ដើមកាលពីថ្ងៃទី17ខែតុលាឆ្នាំ2016បានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់ជាង 1,000 នាក់បានស្លាប់និង 7,700 នាក់ផ្សេងទៀតរងរបួសហើយចំពោះដំណាក់កាលថ្មីនៃការវាយលុកដែលប្រកាសដោយនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់នេះត្រូវបានអង្គការសហប្រជាជាតិបង្ហាញការព្រួយបារម្ភភ្លាមៗដែរអំពីសុវត្ថិភាពរបស់ជនស៊ីវិលអង្គការអន្តរជាតិមួយនេះថាត្បិតផ្នែកភាគខាងលិចទីក្រុងមានទំហំតូចជាងផ្នែកភាគខាងកើតក៏ពិតមែនក៏ប៉ុន្តែតំបន់នេះមានមនុស្សរស់នៅច្រើនជាពិសេសអ្នកស្រុកដែលគាំទ្រក្រុមសកម្មប្រយុទ្ធក៏ច្រើនណាស់ដែរបើតាមអង្គការសហប្រជាជាតិមានជនស៊ីវិលដែលជាប់គាំងនៅក្នុងតំបន់នោះយ៉ាងហោចណាស់ក៏ជាង 650,000 នាក់ដែរ
Look, Liz Gret, the genius, and rubs some rupee night, Miss Tora, about Ankaza, project, canoe, prote era, band per minute, nice out, crop picky, jim, looting off, 30 band, no adjuchiver, John Sivell, pole, but top pee, project, bong ho chim, John Sivell, throw tie, no minchiver. ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមន្ត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មានកំសាន្តបាទទោះបីជាសង្គមស៊ីវិលនិងគណៈបកក្រៅរដ្ឋាភិបាលមើលឃើញថារដ្ឋាភិបាលដើរផ្ទុយពីគោលការណ៍នីតិរដ្ឋនិងលទ្ធិប្រជាធិបតេយ្យក៏ដោយក៏រដ្ឋាភិបាលបានបដិសេធយ៉ាងដាច់អហង្ការពីការចាប់ប្រកាន់នេះ ជាមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថាតាំងពីអាណត្តិទី1មករដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាកំពុងធ្វើដំណើរតាមគន្លងលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋឯកដាក់ទោសទណ្ឌទៅលើមន្ត្រីអង្គការសង្គមស៊ីវិលរួមទាំងថ្នាក់ដឹកនាំមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងកន្លងមកមិនមែនជាការបំបិតសិទ្ធិសេរីភាពនៃការបញ្ចេញមតិទេតែដោយសារអ្នកទាំងនោះប្រាស្រ័យនេះប
ើឡើងតាមសំណើតំណាងរាស្ត្រ60រូបដែលលើសពីការចែងក្នុងរដ្ឋធម្មនុញ្ញដែលកំណត់ត្រឹម31រូបនោះដូច្នេះវាមិនខុសពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យនោះទេដើម្បីជ្រាបកាន់តែច្បាស់ពីករណីខាងលើនេះសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងខាត់សុធីនិងលោកសុកអេសានសូមជម្រាបសួរលោកសុកអេសានបាទលោកសុកអេសានតើលោកអាចជម្រាបបានទេអំពីបញ្ហានីតិរដ្ឋនៅកម្ពុជាក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាសប្តាហ៍ថ្ងៃថាតើបានអនុវត្តនីតិរដ្ឋនេះពេញលេញហើយឬនៅបើតាមការមើលឃើញរបស់អាយដាមក្នុងនាមគណៈបកកណ្ដាលអំណាចបាទនិយាយរួមគឺចាប់តាំងពីឆ្នាំ1993រហូតមកដល់ពេលនេះដែលយើងយកខ្លឹមសារស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីបញ្ហាកម្ពុជានឹងមកបញ្ចូលទៅក្នុងខ្លឹមសារនៃរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជារបស់យើងនៅឆ្នាំ1993ហើយចាប់តាំងពីពេលនោះមកយើងអនុវត្តខិតខំដើរតាមគន្លងនៃលទ្ធិប្រជាធិបតេយ្យហើយនឹងជាការបង្រឹងនីតិរដ្ឋនៅកម្ពុជាចឹងទេគឺក្នុងរយៈពេលនេះគឺរដ្ឋសភាដែលជាអង្គនីតិបញ្ញត្តិនឹងបានកសាងច្បាប់បានជាង500ច្បាប់ហើយដើម្បីអីដើម្បីធ្វើយ៉ាងណាឲ្យប្រទេសជាតិរបស់យើងមានច្បាប់ត្រឹមត្រូវពាក់ព័ន្ធនឹងជីវភាពសង្គមនយោបាយសេដ្ឋកិច្ចរបស់ប្រជាជនកម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យដំណើរការដឹកនាំគ្រប់គ្រងនិងរស់នៅក្នុងសង្គមកម្ពុជានេះឲ្យទៅតាមគន្លងនៃច្បាប់ចឹងទេបានយើងថាយើងកំពុងតែធ្វើដំណើរទៅតាមគន្លងលទ្ធិប្រជាធិបតេយ្យហើយនឹងពង្រឹងនីតិរដ្ឋយើងយល់ថាវាមិនអាចបានការពង្រឹងនីតិរដ្ឋនឹងវាបាន 100% ទេពីព្រោះយើងស្ថិតនៅក្នុងដំណាក់កាលនៃដំណើរការកសាងនីតិរដ្ឋហើយយើងប្រៀបធៀបទៅយើងទៅតែ20ឆ្នាំជាងគឺថាយើងយល់ថាវាមិនបានល្អឥតចោះទេហើយការគោរពការអនុវត្តពង្រឹងនីតិរដ្ឋនេះបានវាអាស្រ័យទៅលើការចូលរួមអនុវត្តរបស់ប្រជាពលរដ្ឋទូទៅនៅទូទាំងប្រទេសដែលជាសិក្សារបស់សង្គមជាតិដែរឆ្លងទៅនេះយើងឃើញថាដោយសារការយល់ដឹងដោយសារការកម្លឹកដោយសារការវិភាគអំពីខ្លឹមសារច្បាប់នឹងវាមិនបានស្មើស្មើគ្នាទេអញ្ចឹងវានៅមានបញ្ហាខ្លះដែលពាក់ព័ន្ធថាមិនទាន់ធ្វើបានអានេះដែលយើងថានីតិរដ្ឋយើងវាមិនទាន់បានគ្រប់ជ្រុងជ្រោយនឹងឯងវាមិនទាន់បានមានប្រសិទ្ធភាពនេះទេគឺថាច្បាប់ចេញហើយគោលម្ដងល្អហើយក៏មិនតែនៅការអនុវត្តទៀតយើងយល់ថាសរុបជារួមមកគឺថានីតិរដ្ឋវាមិនស្ថិតបានទៅពេញលេញហើយទេវាអាស្រ័យទៅដោយថាការអនុវត្តទៅពលរដ្ឋនីមួយៗម្នាក់ៗនឹងត្រូវតែចូលរួមក្នុងការអនុវត្តហើយអត់បានត្រឹមត្រូវតាមគោលការណ៍ច្បាប់នេះផងអានឹងបានបាទលោកសុខអេសានបើតាមការពិនិត្យកន្លងមកការអនុវត្តទូទាត់ទៅលើមន្ត្រីសង្គមស៊ីវិលក៏ដូចជាមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងខាងរដ្ឋាភិបាលថាជាការអនុវត្តនីតិរដ្ឋ
ប៉ុន្តែផ្ទុយទៅវិញសម្រាប់មន្ត្រីគណៈបកប្រឆាំងក៏ដូចជាសង្គមស៊ីវិលថាជាការបំបាត់សេរីភាពក្នុងការបញ្ចេញមតិតែប៉ុណ្ណោះករណីនេះយ៉ាងម៉េចទៅវិញបាទ បានយាយពីការបំបត្តិសិទ្ធិឬមិនបត្តិសិទ្ធិវាពាក់ព័ន្ធទៅនឹងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិហើយក្នុងរដ្ឋធម្មនុញ្ញមានត្រា 61ចំពោះទី 3នៃរដ្ឋធម្មនុញ្ញនេះគេបានបើកទូលាយឲ្យប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក្នុងការទៅសេក្នុងការនិពន្ធក្នុងការបោះពុម្ពផ្សាយឯកលក្ខណៈក៏ប៉ុន្តែច្បាប់ក៏ហាមដែរបើកទូលាយសិទ្ធិហ្នឹងក៏មិនថាកុំឲ្យប្រើសិទ្ធិនោះប៉
ពីការពៀកកិត្តិយសសេចក្តីថ្លៃថ្នូររបស់គេដែរគេមានសិទ្ធិតវ៉ាដើម្បីនឹងរកយុត្តិធម៌ពីរឿងដែលការមានមតិនឹងវាហួសព្រំដែននៃការបើកសិទ្ធិសេរីភាពដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនេះអញ្ចឹងយើងយល់ថាបើវាខ្មែរភ្លើងទេវាអត់មានផ្សែងទេអញ្ចឹងសូមឲ្យអ្នកដែលប្រកាសភ្លើងសូមឲ្យពិនិត្យមែនតើអំអរយើងដល់ចោទគេចោទឯងវាហួសព្រំដែននៃសិទ្ធិបញ្ចេញមតិនេះឯងខ្ញុំអធិរោថាដូចជាអង្គការសង្គមស៊ីវិ
គេហៅថាអបិទណាពាក្យថាអបិទនឹងជាអញ្ញាកបាលចុះណាក៏ប៉ុន្តែយើងវាមិនយុត្តិធម៌វាមិនឯករាជ្យហ្នឹងវាមិនមែនជាអញ្ញាកបាលទេយើងទៅវិភាគបញ្ហានយោបាយសេដ្ឋកិច្ចសង្គមយើងវិភាគទៅតាមសភាពការជាក់ស្ដែងតែយើងគុំដាក់កំហុសលើណានេះណានោះតែនឹងតែដាក់កំហុសវាប៉ះពាល់សិទ្ធិគេហើយណាតែប៉ះពាល់សិទ្ធិគេទៅហើយគេរយយុត្តិធម៌រយយុត្តិធម៌មានអីតាមផ្លូវប៉ណ្ដឹងទៅតុលាការហ្នឹងឯងហើយដល់ហើយយើងអ្នកបកកើតភ្លើងដល់តែពេលមានផ្សែងហើយគេប៉ណ្ដឹងរយយុត្តិធម៌យើងថាគេជាសង្កត់អានេះជាការយល់ឃើញមួយដែលអស់លោកនឹងគួរតែកុំបកកាត់ភ្លើងបានវាអត់ផ្សែងបាទមានមតិមានបច្ចេកទៅគេអត់ដែលហាមគាត់ទេក៏ប៉ុន្តែកុំឲ្យមានមតិនឹងប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូរឬមូលបង្កាច់គេទេអាហ្នឹងវាអត់បានទេបាទស្របពេលដែលរដ្ឋាភិបាលកំពុងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយយើងឃើញថាបកប្រឆាំងពិសេសអតីតប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំណាងស៊ីថាការកែប្រែធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះគឺมันមានប្រជាធិបតេយ្យទេពីព្រោះច្បាប់នោះធ្វើឡើងដោយมันមានការចូលរួមពីក្រុមមតិភាគតិចពិសេសគឺផ្ដោតទៅលើมันមានការចូលរួមទៅលើសមាជិកសភារបស់គណៈបកប្រឆាំងតែម្ដងដែលចំណុចនេះលោកសំណាងស៊ីថាធ្វើឡើងគឺគ្រាន់តែដើម្បីពង្រឹងនឹងការពៀជន់ផ្ដាច់ការនៅក្នុងគណៈបកកណ្ដាលអំណាចតែប៉ុណ្ណោះយើងត្រូវមើលអំពីគោលបំណងនិងសំណូមពរនៃការកសាងច្បាប់ឬមួយក៏ធ្វើវិសោធនកម្មច្បាប់ការដែលមានប្រជាធិបតេយ្យឬមិនមានប្រជាធិបតេយ្យវាមិនមែនស្ថិតនៅក្នុងការនិយាយរបស់សមរងស៊ីដែលជាតន្ត្រីទេគាត់និយាយក៏ថាគាត់ចោទអត់ថាវិបាលឬសភាជាតិខាងចេះខាងចោទក៏មិនដែរខ្លួនគាត់ក៏អត់មើលឧទាហរណ៍ថាឥឡូវគាត់កុំបរិហារគេឯនាំអបានយោរដ្ឋត្រីហៅនឹងហៅថាមានបន្ទឹងឯណាទៅលើគាត់បើគាត់ទៅស្ងៀមវាដឹងគាត់អានឹងបានតែគេនឹងជាសង្កត់គាត់ឬនិយាយពីគាត់ក៏ប៉ុន្តែគាត់នៅវិលពឹសមាត់ដោយគ្មានការទទួលខុសត្រូវជាការមូលបង្កាច់គេណាមូលបង្កាច់គេប៉ះពាល់កិត្តិយសគេអញ្ចឹងគេប៉ណ្ណដល់ប៉ណ្ណទៅតុលាការកាត់ទោសអានឹងត្រូវជាប់គុកដល់ត្រូវជាប់គុកគាត់ខាងខ្លះដែរតុលាការមិនឯករាជ្យមិនយុត្តិធម៌កាត់ទោសគាត់ទៅចូលបកគាត់កុំនិយាយបរិហារគេគេទៅមានអាណត្តិកាត់ទោសគាត់អានឹងវាអញ្ចឹងណាហើយការផ្ទៃច្បាប់ខ្ញុំសូមបញ្ជាក់ស្អែកនេះរដ្ឋាភិបាលនឹងប្រជុំវិសាមញ្ញពេញអង្គរដ្ឋាភិបាលហើយមានមតិមួយចំនួនគេថាបីក៏បញ្ញាប់ដែរហើយមកមិនចោះតែបកកើតគណៈបកបកកើតច្បាប់អន្តរកម្មនឹងមូលហេតុអីចង់និយាយជាគណៈបកប្រឆាំងមិនមែនទេនៅក្នុងសង្គមកម្ពុជាមិនមែនមានគណៈបកប្រឆាំងតែមួយទេមានគណៈបកមហោទៅដល់71គណៈបកហើយដែលបានចុះបញ្ជីនៅក្រសួងហាផ្ទៃអញ្ចឹងការធ្វើច្បាប់នេះគឺដើម្បីការពារគណៈបកនយោបាយទាំងឡាយដែលមានអភិភាពនៅក្នុងសង្គមកម្ពុជានឹងឯងអញ្ចឹងគេឲ្យវាថាមិនមែនសម្រាប់តែគណៈបកប្រឆាំងមួយទេអញ្ចឹងគេវាសម្រាប់គណៈបកទូទៅហើយគាត់ទៅលើកដាក់ខ្លួនគាត់ដោយសារអីដោយសារគាត់ជាតន្ត្រីរួញហើយអញ្ចឹងគេគាត់មិនអាចធ្វើប្រធានបកបានហើយឥឡូវគាត់លៀលែងពីប្រធានបកឥឡូវអ្នកសារព័ត៌មានជ្រាបសាប់ហើយគាត់លៀលែងគាត់ថាមូលហេតុដោយបញ្ហាផ្ទាល់ខ្លួនណាយើចាឥឡូវបបាក់បញ្ហាផ្ទាល់ខ្លួនគាត់មានអាណាគេប្រកាសគាត់មានអាណាទៅគម្រាមកំហែងគាត់អត់ទេគាត់ប្រហែលថ្ងៃក្រោយមកបែកស្ដាយខ្លួនចឹងនេះលើកថាគេជាសង្កត់ហើយចង់យកវិរៈភាពខ្លួនឯងថាគាត់លៀលែងនេះដោយសារតែខ្លាចគេរំលាយគណ
ณะปะสังกูเชียร์เมื่อนาเลี้ยอะไรยังเกิดเมื่อก่อนเมียนตุกันเป็นชั้นปีปอนตอกใบเมาอ่ะไอจับปีปอนตอกใบปีปอนตอกปูนปีปอนตอกปรามปีปอนตอกขมูลเขาตอกปอนตอกเปิดคณะปะสังกูเชียร์ได้ดำเนินเสร็จเถื่อนโยบายสบายเลยจ้ะเมียนเป็นเลี้ยไอ้เนี่ยโดยใช้หายก่อนยิ่งเดือดเข้ากาตันลูกสาวไอซานหลายนิดเดียวตรงหนึ่งปัญหาฉบับเมียนการเลือกล้างมาจำนวนทางขนมกะละเตสะนี่มันกลัวเมียนการกายไปฉบับเทศลอยเมียนการเลือกล้างทาอุตหอทากรมปีกรมได้กำปองแต่น้อมนิเลงบ่าวน่ะเลือดตีเลี้ยนเสียบแต่บิดตำปากกาแหลกคันขนมขนาดเปลี่ยนเลงโดยจีมันเตยหนึ่งกะละเตสะขนมทานเพียบแบบนั่งไอ้ดำแต่คือยังดังไงจ้ะฉบับคณะเทววิสาธนกรรมอนุวัตมาริยะเมาเมียนปัญญาอิจฉาได้มันสอบจะตามประเพียบการเหตุเรื่องแต่เทววิสาธนกรรมหนึ่งในฉบับมีการติชนามาปอนผมร้อยการสมบัติอะไรยืนกันมาต่อปีปอนต่อผมไปเลยมาไพชนามให้มาหนกไพชนามให้วิริยะในปัญญามันสอบตามประเพียบการจนเทวีประจำไปเพื่อแต่วิสาธนกรรมบำเพ็ญสอบตามประเพียบการใหม่หายวิสาธนกรรมนี่คือการเมียนสำนักปีสำนักเรียกครบสรรูปในเวรเลือกจำนวนมวยจีปีแต่ใจในขนมรักทำน้อยแต่เอาเงินสามสบวยรูปที่อะไรยืนดอกสต๊อกสบรูปไปยังเวอร์คอมปีโกกาเลติเจียไตแต่ได้รีบจอมเพื่อวิสาธนกรรมฉบับนี้บ้างบัดสมอคุณลูกสกุลแสนสมจำเรียบทะลุสกุลแสนคือเจียมันเตรจวนกบูหนังเจเนนอมเปียกณปะประชิจุนกัมพูชีฝากขอบคุณจ้ามันនៅក្នុងនីតិសិភៅមួយមួយសប្តាហ៍នៅថ្ងៃនេះគឺមានកិច្ចសម្ភាសជាមួយនឹងលោកលីសំតោសជាមួយនឹងលោករីសារ៉ងដែលជាម្ចាស់ស្នាដៃនៃរឿងបរិស្ថានខ្មោចរឿងបរិស្ថានខ្មោចគឺជាអសរសិល្ប៍ខ្នាតខ្លីមួយដែលបានជាប់ជ័យលាភីលេខ3នៃពានរង្វាន់អសរសិល្ប៍នោះ5ឆ្នាំ2014ចង់ដឹងថាតើមានចំណុចអ្វីខ្លះដែលនាំឲ្យស្នាដៃមួយនេះជាប់ជ័យលាភីនិងរឿងរ៉ាវនេះមានដំណើរយ៉ាងដូចម្តេចនោះសូមអញ្ជើញស្ដាប់កិច្ចសម្ភាសដូចតទៅជំរាបសួរអត់តាមបាទជំរាបសួរជាតាចាសុខសប្បាយជាទេចាបាទសុខសប្បាយធម្មតាចាហើយយ៉ាងម៉េចដែរថ្ងៃនេះបានអញ្ជើញជាវាគ្មិននៅក្នុងកម្មវិធីនីតិសិភៅមួយមួយសប្តាហ៍របស់វិទ្យុវិយោចាបាទមានអារម្មណ៍ថាប្លែកខ្លាំងមែនតើបាទប្លែកបែបម៉េចទៅពីមុនធ្លាប់តែសភាគេដល់ពេលឥឡូវមកត្រីគេសភាវិញអញ្ចឹងហ៎បាទតែអញ្ចឹងទៅនិយាយអត់ចង់ចាញ់ហ្នឹងអត់ដឹងថានិយាយអីតើចាចាបាទចាឥឡូវនឹងខ្ញុំចង់ឲ្យឧត្តមណែនាំខ្លួនជាថ្មីម្ដងទៀតទៅកាន់ប្រិមិត្តអ្នកសាប់របស់យើងថាតើឧត្តមមានឈ្មោះពិតចាអ្វីដែរចាពីព្រោះក្លោមកប្រិមិត្តប្រកាសជាធ្លាប់បានស្គាល់ឧត្តមហើយនៅក្នុងកម្មវិធីជាច្រើននៅក្នុងកម្មវិធីរបស់វិទ្យុវិយោចាបាទអរគុណចេតាហើយក៏សូមជម្រាបសួរទៅដល់ប្រិមត្តអ្នកស្ដាប់ផងដែរបាទខ្ញុំបាទរីឧត្តមជាវិទ្យករនៅក្នុងស្ថានីយ៍វិទ្យុ VAYO FM ប៉ុន្តែសម្រាប់ឈ្មោះពិតរបស់ខ្ញុំគឺមានឈ្មោះថាសរងបាទរីសរងលដាលតកូលដដាលប៉ុន្តែបដូរទៅឈ្មោះនៅពេលដែលចូលធ្វើការងារនៅក្នុងវិទ្យុ VAYO បាទហើយសម្រាប់ខ្ញុំគឺមានស្រុកកំណើតនៅសៀមរាបប៉ុន្តែនៅដើមឆ្នាំ2011ខ្ញុំបានមករៀននៅសាកលវិទ្យាល័យមួយនៅក្នុងរាជធានីភ្នំពេញដែលសារតែទទួលបានអាហារូបករណ៍បាទហើយរហូតមកដល់ឆ្នាំ2014បានខ្ញុំចូលបម្រើការងារជាវិទ្យករនៅក្នុងស្ថានីយ៍វិទ្យុ VAYO FM និងបន្តមកដល់បច្ចុប្បន្ននេះបាទចា៎កន្លងមកនេះខ្ញុំក៏ធ្លាប់បានដឹងខ្លះៗដែរថាឧត្តមមិនត្រឹមតែជាពិធីករមួយរូបទេក៏ជាអ្នកនិពន្ធមួយរូបផងដែរមិនចឹងឧត្តមចាហើយក្នុងនោះដែរឧត្តមក៏ធ្លាប់បានទទួលជ័យលាភីអសរសិល្ប៍ខ្មែរអសរសិល្ប៍នោះហាចានៅឆ្នាំ2014ផងដែរហើយទន្ទឹមនោះផងដែរឧត្តមតើមុននឹងបានជាប់ចំណាត់ថ្នាក់នៅអសសិល្ប៍ខ្មែរបែបនេះតើឧត្តមទទួលបានការបណ្ដុះបណ្ដាលផ្នែកតៃនិពន្ធនេះពីខាងក្រៅដែរទេចា៎បាទខ្ញុំធ្លាប់បានទទួលការបណ្ដុះបណ្ដាលផ្នែកតៃនិពន្ធនេះពីសមាគមអ្នកនិពន្ធខ្មែរប្រហែលជាក្នុងឆ្នាំ2011ឬក៏2012រយៈពេលជាច្រើនខែដែរបាទហើយខ្ញុំជាសិក្ខាកាមដែលសិក្សានៅចំនួនទី33នៃសមាគមនិពន្ធខ្មែរហើយក៏បន្ថែមពីនេះក៏មានការសិក្សាតាមរយៈស្នាដៃរបស់អ្នកនិពន្ធផ្សេងៗដោយខ្លួនឯងតាមរយៈការអានសៀវភៅអញ្ចឹងទៅក៏ធ្វើឲ្យចេះតែមានទុនខ្លះៗនៅក្នុងការសរសេរក៏ដូចជាការតែងនិពន្ធបាទចាចង់ឲ្យឧត្តមបញ្ជាក់ទៅកាន់ប្រិមត្តិស័ព្ទរបស់យើងថាតើស្នាដៃដែលឧត្តមបាននិពន្ធជាប់ជ័យវិភីហ្នឹងមានចំណងជើងអីដែរហើយរឿងមួយនោះដែរនិយាយតាក់ទងទៅនឹងអ្វីដែរចាសម្រាប់ស្នាដៃដែលខ្ញុំបានដាក់ប្រកួតប្រជែងនៅក្នុងសមាគមអសរសិល្ប៍នោះហាយកាលពីឆ្នាំ2014គ
ខ្ញុំមានចំណងជើងថាបរិស្ថានខ្មោចបាទហើយសម្រាប់ការសរសេរនៅសាច់រឿងការនោះគឺវាជាភាពចៃដន្យមួយនៅពេលដែលខ្ញុំកំពុងតែអង្គុយរៀន ដោយជាការនឹងខ្ញុំចាំថារៀននៅឆ្នាំទី3ហើយគ្រូក៏គាត់បញ្យល់ទៅហើយជាទម្លាប់ធម្មតារបស់ខ្ញុំគឺខ្ញុំចូលចិត្តមានកូនសភៅតូចមួយដើម្បីសរសេរនៅអ្វីដែលគ្រូបាននិយាយហើយនៅពេលហ្នឹងគឺខ្ញុំបានសរសេរនៅឃ្លាមួយដែលតេតតងទៅនឹងបរិស្ថានបន្ទាប់មកខ្ញុំក៏គាត់ឃើញចំណុចមួយថាបើសិនជាមានតួអង្គខ្មោចដែលគាត់មានរូបរាងអត់ស្អាតហ្នឹងគាត់មានហៅថារូបកាយអត់ល្អមាន អត់មានសុភនភាពហ្នឹងយើងមើលទៅឃើញអត់ស្អាតហ្នឹងអញ្ចឹងវាក៏តើវាអាចធ្វើឲ្យកន្លែងហ្នឹងអត់ស្អាតអត់នេះគឺជាការគិតមួយដែលថាគិតដោយអត់ដឹងពីរូបភាពច្បាស់លាស់ហ្នឹងគឺតែមាននៅក្នុងគូកបាបើចឹងហើយបន្តមកខ្ញុំក៏បានបង្កើតជាសាច់រឿងហើយសរសេរប៉ុន្តែសរសេរហ្នឹងគឺមិនមែនគោលបំណងយកទៅដាក់ប្រកួតទេគឺជួនជាពេលហ្នឹងគឺគ្រូអសសិលគាត់តម្រូវឲ្យសិស្សដែលរៀននៅឆ្នាំទី3ហ្នឹង បង្កើតនៅស្នាដៃរបស់ខ្លួនដើម្បីធ្វើជាបន្ទុសម្រាប់ការប្រឡងចា៎នៅពេលនោះខ្ញុំក៏បានសរសេរនៅរឿងនោះហើយបន្តមកទៀតជួនជាពេលហ្នឹងគឺសមាគមអសសិលនោះហាយគឺគាត់បានប្រកាសជ្រើសរើសខ្ញុំបានឃើញនៅព័ត៌មានសាលាបន្តមកខ្ញុំក៏បានធ្វើរឿងមួយដើម្បីយកទៅដាក់ប្រកួតប្រជែងក៏ប៉ុន្តែរឿងហ្នឹងមិនមែនរឿងបរិស្ថានខ្មោចនឹងទេគឺជារឿងមួយផ្សេងដែលខ្ញុំគិតថាវាគួរតែជាប់ហើយពួកអី វាមានអត្តន័យល្អដែរហើយវាមានទំហំនឹងវែងដោយសារតែបាក់ឋានខ្មោចនឹងមានត្រឹមតែ២ទំព័រប៉ុន្តែនៅពេលដែលខ្ញុំចេះតែផ្ញើអីទៅមានវិភាកិពឹងឲ្យផ្ញើឲ្យដែរឲ្យផ្ញើឲ្យដែរទៅក៏ជួនជាខ្ញុំថាផ្ញើឲ្យតែគេអញ្ចឹងបើខ្ញុំមានស្នាដៃសល់ច្រើនទៀតដែរនឹងទុកធ្វើអីទេដល់ពេលអញ្ចឹងទៅបាក់ឋានខ្មោចនឹង ក៏ផ្ញើទៅហើយផ្ញើនៅថ្ងៃចុងក្រោយទៀតចាដល់ពេលជាប់គឺជាប់រឿងនឹងធ្វើឲ្យខ្ញុំមានអារម្មណ៍ថាភ្ញាក់ផ្អើលហើយហួសចិត្តចំពោះខ្លួនឯងដែរចាអរគុណអ្នកឧត្តមហើយចោះតេតតងទៅនឹងរឿងបរិស្ថានខ្មោចនេះដែរជាស្នាដៃទី ចា៎ពួកឯងខ្ញុំចូលចិត្តសរសេរប៉ុន្តែជាលក្ខណៈរឿងខ្លីៗអញ្ចឹងណាបាទចា៎អញ្ចឹងមកទល់ពេលនេះហើយពុទ្ធាស្នាដៃមួយនេះគឺជាប់តាំងពីឆ្នាំ2014មកម្ល៉េះហើយនិពន្ធក៏មុនឆ្នាំ2014នឹងដែរអញ្ចឹងមកទល់ពេលបច្ចុប្បន្ននេះតាឧត្តមបានសម្រេចនៅស្នាដៃតែនិពន្ធប្រមាណរឿងហើយចា៎ បាទបើសិនជាគិតទៅបានច្រើនគូសំដែរប្រហែលជាចូលដល់ឬក៏អាចលើសដល់រឿងប៉ុន្តែដោយបច្ចៈជួនប្រិមត្តអញ្ចឹងគឺសម្រាប់រឿងដែលខ្ញុំសរសេរគឺចូលចិត្តសរសេររឿងបែបខ្លីៗហើយក្នុងចំណោមរឿងដែលធ្លាប់បានសរសេរមានរឿងថ្មីៗនេះក៏យើងបានផលិតជារឿងខ្មោចសម្រាប់វិទ្យុនៅក្នុងកម្មវិធីរាត្រីនន្ទុតរបស់វិទ្យុ VAYO ដូចគ្នាដែរប៉ុន្តែគាត់ថារឿងហ្នឹងគឺវាយើងសរសេរសម្រាប់កម្មវិធីជាការផលិតបែបជាអ្នកអ្ន
យើងធ្វើមានជាពាក្យសន្តានមានទាំងសកម្មភាពអីចឹងទៅដើម្បីផលិតសម្រាប់កម្មវិធីរបស់យើងតើគន្លឹះដើម្បីជាប់ជ័យលាភីអសសិលនោះហើយចឹងតើឧត្តមមានគន្លឹះសំខាន់សំខាន់អីខ្លះដែរដែលត្រូវបញ្ចូលទៅក្នុងសាច់រឿងរបស់យើងណាបាទអរគុណសំណួរនេះគឺជាសំណួរដ៏ល្អសម្រាប់ការចូលរួមប្រកួតប្រជែងមិនថាការប្រកួតប្រជែងផ្នែកអសសិលនោះហើយឬក៏អសសិលផ្សេងៗទៀតទេចំណុចដ៏សំខាន់ទី1គឺយើងចាំបាច់ត្រូវតែដឹងអំពីកម្រិតនៃស្នាដៃនៃអ្នកដែលធ្លាប់ជាប់ស្នាដៃនៃកម្មវិធីប្រកួតនឹងថាតើយើងមើលស្នាដៃរបស់គេទៅថាតើការសរសេររបស់គេមានកម្រិតប៉ុណ្ណាតើយើងអាចសរសេរបានកម្រិតប្រហែលគេនឹងអត់ឬក៏មានចំណុចអីដែលផ្លាយផ្លាយទៅដែលអាចមានខ្លឹមសារអាចផាក់ផាយនឹងគេណាដើម្បីឲ្យយើងដឹងពីសមត្ថភាពរបស់ខ្លួនឯងខ្លះខ្លះជាមុនហើយមួយទៀតយើងអាចដឹងអំពីស្ទាយនៃការសរសេររបស់គេការដែលគេអាចជាប់នឹងយើងមើលទៅថាតើរឿងគេមានលក្ខណៈពិសេសអីគេខ្លះហើយវាមានបញ្ហានៃការចងការស្រាយនឹងយ៉ាងម៉េចដើម្បីឲ្យយើងយល់ពីស្នាដៃរបស់គេយើងមកឆ្នៃនៃការរៀបរកនៅប្រធានបទថ្មីសម្រាប់ខ្លួនឯងហើយយើងសរសេរទៅនោះយើងនឹងអាចនឹងទទួលបាននូវភាពជោគជ័យហើយមួយទៀតទន្ទឹមនឹងនេះក៏យើងត្រូវមានទុននៃការសរសេររបស់ខ្លួនឯងដែរសម្រាប់ទុនវិញមិនចាំបាច់តែយើងតើតែយើងចូលរៀននៅសាលាបណ្ដុះបណ្ដាលផ្នែកតៃនិពន្ធទេយើងអាចជាការអានស្នាដៃរបស់គេឲ្យបានច្រើននឹងក៏ធ្វើឲ្យយើង
វាដុះមកហ្មងអត់ដឹងថាត្រូវបញ្ចូលបែបម៉េចក៏ប៉ុន្តែនៅពេលដែលអានច្រើនទៅគឺធ្វើឲ្យយើងមានគំនិតមួយថាចង់សរសេររឿងបែបនេះបែបនេះបែបនេះហើយយើងនឹងយល់ទៅពេលដែលយើងចាប់បានសរសេរចា៎អរគុណឧត្តមពិតជាល្អមែនទែនក្រោយពីទទួលបាននៅជ័យលិភីលេខ3នៃអសសិលនោះហាឆ្នាំ2014តើអសសិលស្នាដៃរបស់ឧត្តមនេះត្រូវបានបោះពុម្ពផ្សាយជាសាធារណៈដែរឬទេចា៎បាទរឿងនឹងគឺត្រូវបានបោះពុម្ពផ្សាយប៉ុន្តែត្រូវតែបោះពុម្ពនៅឆ្នាំ2016នេះដែរហើយសម្រាប់រឿងនេះគឺត្រូវបានបោះពុម្ពនៅក្នុងសិភៅភាគទី8នៃសមាគមអសសិលនោះហាប៉ុន្តែសូមបញ្ជាក់ថាសម្រាប់ការបោះពុម្ពនឹងគឺមានបញ្ចូលនៅស្នាដៃចំនួន2ចំនួនមានន័យថាអ្នកដែលជាប់ចៃលិភីនៅឆ្នាំ2014បូកជាមួយនឹង2015មានទាំងកំណាព្យហើយនៅរឿងខ្លីចា៎គឺមាននៅក្នុងសមូហកម្មអសសិលនោះហាចភាគទី8នឹងបាទចា៎ចា៎អរគុណឧត្តមសម្រាប់ការជម្រាបជូននៅគន្លឹះខ្លះៗនៅក្នុងការតែងនិពន្ធរឿងក៏ដូចជាបង្ហាញនៅស្នាដៃដែលខ្លួនបានជាប់ចៃលិភីអញ្ចឹងជាចុងក្រោយតើឧត្តមមានពាក្យពេចន៍អ្វីនឹងនិយាយជម្រាបជូនទៅកាន់ប្រិមិត្តដែលកំពុងតែតាមដានស្ដាប់នៅកិច្ចសម្ភាសរបស់យើងនេះទេចា៎បាទសូមអរគុណខ្ញុំគ្រាន់តែចង់លើកទឹកចិត្តសម្រាប់អ្នកដែលគាត់មានចំណងចំណូលចិត្តតាក់ទងទៅនឹងការសរសេរឬក៏ការតែងនិពន្ធគាត់គួរតែព្យាយាមស្វែងរកនៅស្នាដៃល្អល្អជាពិសេសគឺស្នាដៃដែលគាត់ចូលចិត្តអានដើម្បីយកមកអានការអានច្រើនគឺធ្វើឲ្យយើងមានគំនិតច្រើននៅក្នុងការសរសេរហើយយើងអាចសិក្សាស្វែងយល់អំពីវិធីសាស្ត្រនៅក្នុងការសរសេររបស់អ្នកនិពន្ធមួយមួយផងហើយមួយទៀតយើងគួរតែសាកល្បងទៅបើសិនជាគិតថាស្នាដៃរបស់យើងគួរសមដែរយើងមានសមត្ថភាពសរសេរដែរគួរតែចូលរួមប្រកួតប្រជែងនៅក្នុងកម្មវិធីអសសិលណាមួយទៅដើម្បីយើងដឹងពីសមត្ថភាពរបស់យើងចា៎អរគុណឧត្តមចាជម្រាបលាចាបាទអរគុណជម្រាបលានីតិយុវជនប្រចាំសប្តាហ៍និស្សិតឆ្នាំទី4នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញជំនាញគ្រប់គ្រងទេសចរយុវជនសំលក្ខណាលើកទឹកចិត្តឲ្យយុវជនចូលរួមការងារស្ម័គ្រចិត្តឲ្យបានច្រើនសំលក្ខណាដែលមានបទពិសោធន៍បម្រើការងារស្ម័គ្រចិត្តគឺបញ្ជាក់ថាបើទោះបីជាការងារស្ម័គ្រចិត្តទាំងនោះត្រូវចំណាយពេលច្រើននិងមិនបានថវិកាមកវិញហើយពេលខ្លះថែមទាំងត្រូវចំណាយថវិកាផ្ទាល់ខ្លួនទៀតប៉ុន្តែផលប្រយោជន៍ដែលទទួលបានមកវិញគឺជាបទពិសោធន៍ដែលអាចឲ្យយើងយកទៅអភិវឌ្ឍខ្លួនសូមអញ្ជើញស្ដាប់ឲ្យកិច្ចសម្ភាសន៍រវាងអឿនភិរានិងយុវជនសំលក្ខណានៅក្នុងនីតិយុវជនប្រចាំសប្តាហ៍ដូចតទៅបាទសូមស្វាគមន៍មកកាន់នីតិយុវជនប្រចាំសប្តាហ៍បាទនៅក្នុងថ្ងៃនេះយើងមានវិក្កមជាយុវជនមួយរូបបាទជាយុវជនបើតាមការដឹងគឺគាត់នៅជានិស្សិតនៅសិក្សាផងហើយក៏ដូចជាធ្វើការស្ម័គ្រចិត្តបានច្រើនផងបាទចង់ដឹងថាគាត់គឺជាអនុណាគេនោះបាទយើងជួបគាត់តែម្ដងទៅបាទសូមជម្រាបសួរបាទជាដំបូងអាចជួយណែនាំខ្លួនទៅកាន់ប្រិយមិត្តស្ដាប់របស់យើងបាទខ្ញុំឈ្មោះសំលក្ខណាជានិស្សិតឆ្នាំទី4នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញខាងផ្នែកគ្រប់គ្រងទេសចរបាទអាចជួយរៀបរាប់ត្រួសត្រាសបានទេពីបទពិសោធន៍ដែលលក្ខណៈបានធ្វើកន្លងមកម្លងពេលនៅសិក្សាណាចាចំពោះបទពិសោធន៍ក្នុងការចូលរួមនៅក្នុងសកម្មភាពសង្គមជាមួយនឹងអំឡងពេលការសិក្សានោះគឺនាងខ្ញុំធ្លាប់ចូលរួមជាមួយនឹងដូចជាការរៀបចំនៅកម្មវិធីតាក់ទងជាមួយនឹងវគ្គបណ្ដុះបណ្ដាលហើយនឹងការរៀបចំនៅកម្មវិធីសប្បុរសធម៌ហើយម្យ៉ាងទៀតក៏ធ្វើទៅលើខាងផ្នែកអប់រំជាមួយនឹងការណែនាំនិស្សិតនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលតាក់ទងជាមួយនឹងការរស់នៅការសិក្សានៅសាកលវិទ្យាល័យហើយមួយទៀតការស្វែងរកការងារ part time ហើយចំពោះមួយទៀតនោះគឺការណែនាំដែលចុះទៅតាមខេត្តគឺធ្វើជាមួយនឹងសិស្សវិទ្យាល័យដែលតាក់ទងជាមួយនឹងការរៀបចំផែនការតើគាត់ធ្វើផែនការទៅថ្ងៃអនាគតយ៉ាងណានៅពេលដែលគាត់មកសិក្សានៅមហាវិទ្យាល័យហើយមិនត្រឹមតែខាងផ្នែកអប់រំទេប៉ុន្តែក៏ធ្វើទៅខាងផ្នែកបរិស្ថានផងដែរគឺតាក់ទងជាមួយនឹង Eco Youth Tour គឺយើងធ្វើការជាមួយនឹងបញ្ហាបរិស្ថានប៉ុន្តែដែលផ្ដោតទៅលើបញ្ហាបរិស្ថានដែលកើតមាននៅក្នុងប្រទេសកម្ពុជាយើងប៉ុន្តែវាមិនមែនទាំងមូលទេគឺយើងផ្ដោតទៅលើជាស៊ីមនេតាជាផ្នែកនៃប្រធានបទហើយឥឡូវហ្នឹងផងដែរគឺកំពុងតែធ្វើការមួយដែរគឺតាក់ទងជាមួយនឹង project ដែលយើងឈ្នះwisely grant ពីខាង US Embassy ដែល project ហ្នឹងគឺហៅថា Eco Life Cambodia project ហ្នឹងក៏យើងធ្វើតាក់ទងជាមួយនឹងខាងបរិស្ថានផងដែរគឺយើងជំរុញយ៉ាងណាឲ្យក
ក៏យើងជំរុញយ៉ាងណាក៏យើងធ្វើការជាមួយនឹងខាង Eco Enterprise ដែលសហគ្រាសទាំងនោះគឺគាត់ជាអ្នកដែលបង្កើតនៅផលិតផលបែប Eco Environmental Friendly Product ដែលយើងជួយពួកគាត់ក្នុងការប្រម៉ូតនៅ Marketing ហើយមានទៀតក៏យើងធ្វើការជាមួយនឹងយុវជនរបស់យើងដែលយុវជនរបស់យើងអាចទទួលបាននៅប្រយោជន៍ទាក់ទងជាមួយនឹងការមានការ Training ហើយមួយទៀតការចុះទៅធ្វើ បាទអរគុណថារៀបរាប់ត្រុសត្រួសហ្នឹងມັນមិនមែនឃើញថាតិចទេគឺច្រើនដែរបទពិសោធន៍ហើយឃើញថាការងារទាំងនោះច្រើនអាចជួយប្រាប់បានទេថាមូលហេតុអ្វីទើបលក្ខណៈគេថាចង់ធ្វើវាណាបាទមូលហេតុដែលខ្ញុំចង់ធ្វើដោយសារតែខ្ញុំចង់ដឹងខ្ញុំជាមនុស្សដែលចង់ដឹងហើយចង់ស្គាល់ថាតើសង្គមជាអីតើសង្គមមានបញ្ហាអីហើយដោយសារតែខ្ញុំមកពីខេត្តផងដែរអញ្ចឹងអ្នកខេត្តមកដល់ម្ពឹងគឺថ្មីមែនតើម្ដងថា មនុស្សប្រភេទណាតាមមានការងារអីហើយមានបញ្ហាអីនៅក្នុងប្រជុំអញ្ចឹងចង់ដឹងក៏ចូលរួមជាមួយនឹងសង្គមតោះហ្នឹងការដែលចូលរួមជាមួយនឹងសកម្មភាពទាំងអស់ហ្នឹងវាមានប្រយោជន៍ច្រើនទីមួយគឺយើងអាចស្គាល់ពីខ្លួនយើងតើខ្លួនយើងជានរណាគេហើយយើងនឹងទទួលបានចំណេះដឹងអីគេខ្លះហើយទីពីរគឺការដែលយើងមានទំនាក់ទំនងនៅក្នុងសង្គមបានន័យថាយើងមិនមែនជាបុគ្គលម្នាក់ដែល ลูนนอตะไอ้นี่คือយើងមានមនុស្សយើងមានបាយថានៅជុំវិញយើងអញ្ចឹងយើងត្រូវតែចូលរួមជាមួយពួកគេហើយបង្កើតនៅទំនាក់ទំនងតែទំនាក់ទំនងទាំងអស់ហ្នឹងវាជួយយើងបានថាអាចថាជា network ជាបណ្ដាញនៅពេលណាដែលយើងមានចង់រកការងារក៏យើងស្គាល់គេហើយម្យ៉ាងទៀតការដែលយើងបទពិសោធន៍បានថា វាអាចផ្ដល់នូវបទពិសោធន៍ថ្មីៗតកតងជាមួយនឹងការរៀនរបស់យើងហើយនឹងការប្រឡងទៅខាងក្រៅដោយសារតែលក្ខណៈពិសេសនៃការ volunteer នោះគឺជាក់ស្ដែងការដូចជាការដែលយើងដាក់កម្មវិធីអេឆេងទៅក្រៅហ្នឹងថាបដូរកម្មវិធីសិក្សាទៅក្រៅប្រទេសគឺគេទាមទារថាតើយើងធ្លាប់ចូលរួមអីខ្លះជាមួយនឹង community ហើយតើសកម្មភាពទាំងអស់ហ្នឹងវាជា background មួយដែលថាយើងអាចយកទៅពេលយើងបានអេឆេងទៅក្រៅអញ្ចឹងទៅ ជាបានន័យថាយើងមានអីចែករំលែកទៅគេកុំឲ្យដល់ពេលដែលគេសួរមកយើងធ្លាប់ចូលកម្មវិធីអីអត់ធ្លាប់ធ្វើអីនៅក្នុងសង្គមអត់បានជួយអីគេខ្លះហើយយើងបាន contribute អីគេខ្លះទៅសង្គមអញ្ចឹងវាជាកត្តាមួយសំខាន់ការងារទាំងអស់ហ្នឹងគឺអត់មានប៉ះពាល់មកសិក្សាទេគណៈដែលលក្ខណៈនៅជានិស្សិតនៅឡើយតាមពិតទៅវាប៉ះពាល់គាត់ថាយើងត្រូវបែងចែកថាវាប៉ះពាល់តិចឬក៏ខ្លាំងចំពោះខ្ញុំ ខ្ញុំជាសហការកម្មអញ្ចឹងខ្ញុំរៀនប្រឹកលងាចចំពោះពីឆ្នាំទី1ទី3អញ្ចឹងគឺខ្ញុំបែងចែកថាតើការងារសង្គមណាខ្លះខ្ញុំអាចចូលរួមបានហើយវាមិនប៉ះពាល់ដល់ការសិក្សាពេលវេលាគឺយើងមានការធ្វើនៅ schedule ត្រឹមត្រូវថាអាទិត្យនេះយើងត្រូវធ្វើអីយើងចូលរួមអីគេខ្លះហើយថ្ងៃណាយើងទៅរៀនអូខេមួយទៀតដែរឃើញថាការងារដែលរៀបរាប់មកបាញ់មិញហ្នឹងគឺឃើញថា កថាការងារមួយណាដែរដែលវាកថាយើងធ្វើទៅវាសំខាន់សម្រាប់យុវជនក៏ដូចជាចង់ឲ្យយុវជនគាត់ធ្វើដូចជាលក្ខណៈដែរបាទតាមពិតទៅក្នុងចំណោមការងារទាំងអស់ហ្នឹងគឺវាសុទ្ធតែមានលក្ខណៈពិសេសរៀងៗខ្លួនបានន័យថាអាស្រ័យទៅលើយើងជាអ្នកចូលរួមថាតើយើងចូលរួមក្នុងសកម្មភាពមួយហ្នឹងគឺដើម្បីអីយើងត្រូវដឹងខ្លួនយើងច្បាស់ថា ពេលយើងធ្វើទៅយើងបានផលប្រយោជន៍អីគេខ្លះហើយយើងបានស្អីគេក្នុងការអភិវឌ្ឍខ្លួនឯងជាការសិក្សាសម្រាប់ខ្ញុំយុវជនគាត់គួរតែចូលរួមជាមួយនឹងសកម្មភាពសង្គមឲ្យបានច្រើនដើម្បីទីមួយគឺការអភិវឌ្ឍខ្លួនគាត់ទីមួយគាត់អាច discover ខ្លួនឯងបានថាតើខ្លួនឯងជាពីណាគេខ្លួនឯងចង់បានអីហើយទៅថ្ងៃអនាគតខ្លួនឯងនឹងធ្វើជាអីហើយមួយទៀតគឺការដែលយើងមានទំនាក់ទំនងនៅក្នុងសង្គមយ៉ាគឺជាអីដែលខ្ញុំចង់ឲ្យពួកគាត់
ការងារមួយហ្នឹងប៉ុន្តែសំខាន់គឺទៅលើការគិតរបស់គាត់បាទជាចុងក្រោយអាចនឹងមានអ្វីបន្ថែមទៅដល់យុវជនរបស់យើងចា៎អឺសម្រាប់ខ្ញុំនៅចុងក្រោយខ្ញុំសូមឲ្យមិនថាជាសិស្ស High School សិស្សកំពុងតារៀននៅវិទ្យាល័យឬក៏អ្នកដែលកំពុងតារៀននៅមហាវិទ្យាល័យឯងខ្ញុំចង់ឲ្យគាត់ចែកលេខពេលវេលាខ្លះបែងចែកពេលវេលាខ្លះដើម្បីចូលរួមនៅក្នុងសង្គមថាតើសង្គមយើងបច្ចុប្បន្នដើរដល់ណាហើយហើយមិនមែនតែរៀននៅក្នុងសាលាម្យ៉ាងឯសាលាយើងអាចទទួលបានចំណេះដឹងពីគ្រូប៉ុន្តែយើងអាចបានចំណេះដឹងពីខាងក្រៅអ្វីទៅដែលជាបទពិសោធន៍ពិតជាក់ស្ដែងដែលយើងជួបប្រទះអញ្ចឹងចង់ឲ្យគាត់ទោះបីជាការងារស្ម័គ្រចិត្តនឹងពេលខ្លះយើងត្រូវចំណាយពេលវេលាយើងត្រូវចំណាយលើខ្លួនឯងក៏ដោយ
ប៉ុន្តែផលប្រយោជន៍ដែលយើងបាននៅពេលក្រោយនឹងគឺវាល្អមែនទែនសម្រាប់ខ្លួនយើងក្នុងការអភិវឌ្ឍខ្លួនហើយមួយវិញទៀតចង់ឲ្យគាត់ដូចថាពេលខ្លះគាត់នឹងគិតថាអូខ្ញុំចូល volunteer អញ្ចឹងតើពេលវេលាខ្ញុំគឺខ្ញុំអត់មានពេលគ្រប់គ្រាន់អញ្ចឹងណាសំខាន់ឲ្យគាត់ចេះបែងចែកថាពេលណាការពេលណាដែលយើងទៅរៀនទៅយើងជាប់ម៉ោងណាអញ្ចឹងហើយដូចជាសារៈទឹកគឺយើងអាចឆ្លៀតចូលរួមជាមួយនឹងការងារស្ម័គ្រចិត្តបានបាទអូខេអរគុណច្រើននៅក្នុងនីតិយុវជនប្រចាំសប្តាហ៍របស់យើងនៅក្នុងថ្ងៃនេះក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរបាទសូមអរគុណដល់យុវជនបាទសូមលក្ខណៈបាទដែលបានចំណាយពេលមកដល់អอฟហ្វិសរបស់វិទ្យុវិយោផ្ទាល់ដែលបានចែកមេលទៅដល់យុវជនអំពីកន្លែងក៏ដូចជាបទពិសោធន៍ការងារមួយចំនួនគឺការងារស្ម័គ្រចិត្តជាពិសេសតែម្ដងបាទហើយនីតិរបស់យើងក៏បានបញ្ចប់តែត្រឹមនេះបាទសូមអរគុណលក្ខណៈម្ដងទៀតបាទសូមជម្រាបលាបាទចា៎ប្រិយមិត្តស្ដាប់ជាទីគោរពកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបយោនាថ្ងៃត្រង់នេះបានមកដល់ទីបញ្ចប់នៅពេលនេះនាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយសូមអរគុណនិងសូមជម្រាបលា